ទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Lin Cooking Recipe របស់នាងខ្ញុំហើយថ្ងៃនេះយើងមកជួបគ្នាជាមួយវីដេអូថ្មីទៀតហើយនាងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបធ្វើខកង្កែបអញ្ចឹងយើងទៅមើលគ្រឿងផ្សំនិងរបៀបធ្វើតែម្ដង